សូមអញ្ជើញលោកអ្នកនាងចុចឡាយឬចុចសាប់ស្ក្រាយដើម្បីទទួលបានព័ត៌មានថ្មីទាន់ហេតុការណ៍និងទស្សនាវីដេអូផ្សេងៗទៀតបានគ្រប់ពេលវេលា នៅណាក៏ដឹងដែរថាខ្មែរធ្លាប់មានប្រវត្តិជាប្រទេសខ្លាំងក្លា ដោយដែលមានចែងក្នុងបុព្វកថានៃរដ្ឋធម្មនុញ្ញកម្ពុជាឆ្នាំ1691ថាយើងប្រជារាស្ត្រខ្មែរដែលធ្លាប់មានអរិយធម៌ឧត្តុង្គឧត្តមប្រទេសជាតិស្ដុកស្ដម្ភធំទូលាយថ្កុំថ្កានរុងរឿងកិត្យានុភាពខ្ពង់ខ្ពស់ភ្លឺចែងចាំងដោយពេជ្រពុនរាយជាធម្មតាសម័យកាលមួយឬប្រទេសមួយពិតជាមិនអាចរុងរឿងខ្លាំងក្លាទៅបាននោះទេប្រសិនបើគ្មានមេដឹកនាំដ៏អស្ចារ្យ ដែលមានចក្ខុវិស័យវែងឆ្ងាយនិងគុណសម្បត្តិខ្ពង់ខ្ពស់ក្នុងការដឹកនាំការបង្ហាញនូវភាពជាគំរូនិងការលើកទឹកចិត្តដល់ពលរដ្ឋរបស់ខ្លួនឲ្យមានចក្ខុវិស័យរួមនិងសេចក្តីក្លាហានក្នុងការតស៊ូដោយអត់ធ្មត់ដោយឡែកកម្ពុជាក៏ដូចជាប្រទេសដទៃទៀតដែរគឺច្បាស់ជាមានមេដឹកនាំឬវីរៈបុរសដ៏អស្ចារ្យក្នុងសម័យកាលដ៏អស្ចារ្យរបស់ខ្លួនដូចជាព្រះបាទជ័យវរ្ម័នទី7ក្នុងសម័យអង្គរជាដើម ប៉ុន្តែទោះបីជាជាធ្លាក់ដុនដាបជាបន្តបន្ទាប់ក្រោយការដួលរលំនៃសម័យអង្គរក៏ដោយក៏គេឃើញខ្មែរនៅតែមានឈាមជ័រជាវីរៈបុរសនិងជាជាតិសាសន៍មួយដ៏ក្លាហានបន្តការតស៊ូដ៏អង់អាចរហូតដល់ហ៊ានលះបង់ជីវិតជូនជាតិដើម្បីជាគំរូនិងការលើកទឹកចិត្តដល់ខ្មែរដទៃទៀតនិងគ្រប់ជំនាន់វីរៈជនទាំងនោះគឺពិតជាគួរឲ្យគោរពនិងដឹងគុណជាទីបំផុតដូចជាព្រះបាទជ័យវរ្ម័នទី7ឧកញ៉ាឃ្លាំងមឿងឧកញ៉ាសឿនគុយអា
ាវរៈជនទាំងនោះបានកើតក្នុងសម័យកាលផ្សេងគ្នានិងមានគុណសម្បត្តិខុសគ្នាក្តីក៏ពួកគាត់មានចំណុចរួមខ្លះដែរគឺមានចំហមើងម៉ាត់និងរឹងប៉ឹងក្នុងការតស៊ូនាគ្រាដែលប្រទេសជាតិមានគ្រោះថ្នាក់គឺពួកគេហ៊ានលះបង់សេចក្តីសុខផ្ទាល់ខ្លួនមិនចុះញោមសត្រូវនិងមិនរត់ចោលទីលានប្រយុទ្ធបើទោះបីជាត្រូវលះបង់ដល់អាយុជីវិតបែបណាក៏ដោយភាពជាគំរូនិងសាររបស់វីរៈជនទាំងអស់នោះពិតជាសំខាន់និងមានឥទ្ធិពលណាស់ក្នុងការលើកទឹកចិត្តពលរដ្ឋខ្មែរប៉ុន្តែផ្ទុយទៅវិញអ្នកនយោបាយខ្មែរខ្លះមិនបានចាប់អារម្មណ៍ឬឲ្យតម្លៃទៅលើសារៈប្រយោជន៍បែបនោះសម្រាប់ជាតិសាសន៍របស់ខ្លួនឡើយហើយបញ្ហានេះកំពុងតែកើតមានខ្លាំងឡើងក្នុងសង្គមខ្មែរបច្ចុប្បន្នដែលអាចនាំមកនូវវិនិច្ឆ័យកម្មកាន់តែធំថែមទៀតសម្រាប់ខ្មែរទាំងពេលបច្ចុប្បន្ននិងទៅអនាគតជាក់ស្ដែងលោកហ៊ុនសែនត្រូវបានដកស្រង់សម្ដីដោយកាសែត The Cambodia Daily នៅខែកុម្ភៈឆ្នាំ2008ថាលោកនឹងផ្ដល់ក្តារមឈូសឲ្យដោយឥតគិតថ្លៃដល់ជនទាំងឡាយណាដែលចង់ទាមទារទឹកដីកម្ពុជាក្រោមមកវិញមជ្ឈដ្ឋានខ្លះនិយាយថាអត្ថន័យនៃសម្ដីរបស់លោកហ៊ុនសែនបែបនេះមិនគ្រាន់តែជាការបំបាក់ទឹកចិត្តជាតិសាសន៍ខ្លួនឯងប៉ុណ្ណោះទេប៉ុន្តែវាមិនស័ក្តិសមចេញពីមាត់មេដឹកនាំនៃជាតិមួយនេះឡើយផ្ទុយពីលោកហ៊ុនសែនមេដឹកនាំពិភពលោកជាច្រើនតែនិយាយលើកទឹកចិត្តជនជាតិរបស់គេឲ្យមានសេចក្តីសង្ឃឹមក្លាហាននិងអត់ធ្មត់ក្នុងការតស៊ូដើម្បីសម្រេចគោលដៅរួមសម្ដេចព្រះសង្ឃរាជដាឡៃឡាម៉ាទី14ធ្លាប់មានសង្ឃដីកាថាប្រសិនបើអ្នកគិតថាអ្នកតូចតាចពេកដែលមិនអាចធ្វើឲ្យមានការផ្លាស់ប្ដូរចូលអ្នកសារល្បងដេកជាមួយនឹងសត្វមូសមួយក្បាលមើលសម្ដេចព្រះសង្ឃរាជដាឡៃឡាម៉ាគឺជាមេដឹកនាំព្រះពុទ្ធសាសនាមួយអង្គដែលជានិមិត្តរូបនៃការឯកភាពជាតិទឹកដីទីបេនិងកំពុងដឹកនាំជាតិសាសន៍ដែលមានពលរដ្ឋប្រមាណ6លាននាក់ប៉ុណ្ណោះក្នុងការប្រឆាំងទៅនឹងចិនដែលមានប្រជាជនជិត1400លាននាក់ធ្វើបើប្រទេសចិនជាមហាយៈដ៏ធំហើយការប្រឆាំងទៅនឹងមហាយៈនេះជារឿងដ៏មហាលំបាកប៉ុន្តែសម្ដេចព្រះសង្ឃរាជដាឡៃឡាម៉ាបានបណ្ដុះស្មារតីប្រយុទ្ធនិងផ្ដល់ការលើកទឹកចិត្តដល់ជនជាតិរបស់ព្រះអង្គដោយបន្តការតស៊ូនោះតាំងពីជាងកន្លះសតវត្សមុនរហូតមកទល់ពេលបច្ចុប្បន្ននេះធ្វើបើព្រះអង្គមិនទាន់ទទួលបានជ័យជំនះមែនតែព្រះអង្គនិងចលនាតស៊ូរបស់ព្រះអង្គបានទទួលការគោរពនិងគាំទ្រពីពិភពលោកស្រដៀងគ្នានេះដែរលោកបារ៉ាក់អូបាម៉ាដែលបានក្លាយជាប្រធានាធិបតីទី44របស់សហរដ្ឋអាមេរិកក្នុងឆ្នាំ2008និងជាប្រធានាធិបតីស្បែកខ្មៅដំបូងបំផុតនៃប្រទេសមហាអំណាចទី1របស់ពិភពលោកនេះបានធ្វើឲ្យពលរដ្ឋអាមេរិកកាំងនិងពិភពលោកមានជំនឿចិត្តថាអ្វីៗសុទ្ធតែអាចទៅរួចក្នុងប្រវត្តិសាស្ត្រអាមេរិកជនជាតិស្បែកខ្មៅដូចជាលោកបារ៉ាក់អូបាម៉ាធ្លាប់ជាទេសកររបស់ពួកស្បែកសដូច្នេះហើយការឈរជាបេក្ខជនប្រធានាធិបតីរបស់លោកបារ៉ាក់អូបាម៉ាគឺជារឿងមួយដែលធ្វើឲ្យពលរដ្ឋអាមេរិកកាំងនិងពិភពលោកមានការភ្ញាក់ផ្អើលនិងពិបាកជឿថាលោកអូបាម៉ាអាចក្លាយជាប្រធានាធិបតីស្បែកខ្មៅរបស់អាមេរិកព្រោះវាជារឿងពុំដែលកើតមានទាល់តែសោះក្នុងរយៈពេលជាង200ឆ្នាំនៃប្រវត្តិសាស្ត្ររបស់ប្រទេសមួយនេះ
Knong Jotaneka Bochnout look Barack Obama ban proud pit slaughter. Yes, we can. Good minita, but Jung I two ban. How it even pot, good got I two ban men. Pontai toy the wind look on sign and chrome and your by papa chancla. Go ban to room canonka, but smarter they pour out my clack die. Two thou chetana, root thou a chetana day. No, I bet the car moving on Tikrong, Montreal, Naprote Canada, Calpi Catnuchan and Pipon of Pram, look ain't Chayan Banmanto, look Ogna Sunkui, Dial Procul Clun, Aoi, Jun, some lap, Knong Chanam upon Proboy Size of Moinu, Tachi Rung, Ot Projout, but to buy Chica La Bangu, the buy Chica Dot Do, Chamoy Jun Knong Cab and Chop, Car some lap poor Rotkmai, Nunca Rum Lee Preputa Sassana, Nuk Campuchi Kram Kodai. ជាថ្មីម្ដងទៀតលោកអេងឆៃអៀងក្នុងឋានៈជាអនុប្រធានគណៈបកសង្គ្រោះជាតិបានថ្លែងក្នុងវេទិកាមួយក្នុងប្រទេសអាមេរិកកាលពីដើមឆ្នាំ2018ថាគណៈបកសង្គ្រោះជាតិគឺជាកប៉ាល់មួយដែលបានជាប់គាំងបាត់ទៅហើយហើយក្រុមរបស់លោកក៏កំពុងបង្កើតយន្តការថ្មីមួយគឺចលនាសង្គ្រោះជាតិដែលមានលោកសំរងស៊ីជាប្រធានទោះបីជាការថ្លែងបែបនេះត្រូវបានគេយល់ថាជាលេសក្នុងការបង្កើតចលនាសង្គ្រោះជាតិសម្រាប់ក្រុមគាត់ក៏ដោយតែវាអាចជាការបំបា
ប៉ុន្តែជាក់ស្ដែងលោកហ៊ុនសែនក៏កំពុងតតាំងជាមួយគណៈបក្សសង្គ្រោះជាតិទាំងក្នុងនិងក្រៅប្រទេសហើយលោកអេងឆៃអៀងនិងលោកសំរងស៊ីក៏ងាកមកស្រវ៉ាអោបយកគណៈបក្សសង្គ្រោះជាតិវិញតាមរយៈសន្និសីទរបស់ក្រុមលោកនៅទីក្រុងអាត្លង់តាក្នុងរដ្ឋចចាសហរដ្ឋអាមេរិកកាលពីដើមខែធ្នូឆ្នាំ 2018 ថែមទៀតក្រៅពីលោកអេងឆៃអៀងលោកសំរងស៊ីក៏ធ្លាប់លើកឡើងដែរថា ការជាប់គុកដោយលោកកឹមសុខានិងការស្លាប់ដោយលោកបណ្ឌិតកែមលីគឺជារឿងអត់ប្រយោជន៍ប៉ុន្តែលោកសំរងស៊ីបានធ្វើយុទ្ធនាការយ៉ាងសកម្មនៅក្រៅប្រទេសដោយប្រកាសថាលោកកឹមសុខានិងលោកសំរងស៊ីជាមនុស្សតែមួយហើយក៏បានជួបក្រុមគ្រួសាររបស់លោកបណ្ឌិតកែមលីក្នុងទីក្រុងមែលប៊នប្រទេសអូស្ត្រាលីនាឆ្នាំ 2019 ដោយសម្ដែងពីការសោកស្ដាយនៃការស្លាប់របស់លោកបណ្ឌិតបើពីនៅទៅកាយវិការខាងលើអាចឆ្លុះបញ្ចាំងអំពីការយល់ឃើញរ
ពួកគេបានប្រាប់ក្រុមអ្នកគាំទ្រសក្រុជាតិថាពួកគេបង្កើតបាក់ថ្មីដើម្បីទុកជូនលោកកឹមសុខានៅពេលដែលគាត់មានសេរីភាពពេញលេញដូច្នេះវាមានន័យថាពួកមន្ត្រីទាំងអស់នោះនៅតែគិតថាលោកកឹមសុខានឹងមានសេរីភាពនយោបាយក្នុងពេលណាមួយ ប្រហែលអាចជាហេតុផលដើម្បីតេទៀងការគ្រប់គ្រងពីមហាជនតែប៉ុណ្ណោះហើយវាក៏ជាសារដែលអាចធ្វើឲ្យពលរដ្ឋខ្មែរជាពិសេសអ្នកគ្រប់គ្រងគណៈបកសង្គ្រោះជាតិអាចនឹងបាក់ទឹកចិត្តឬអស់សេចក្តីសង្ឃឹមទៅវិញផ្ទុយពីអ្នកនយោបាយសហគមន៍អន្តរជាតិហាក់ផ្ដល់នូវតម្លៃនៃការលះបង់របស់អ្នកតស៊ូខ្មែរដូចជារូបលោកកឹមសុខាជាដើមឧទាហរណ៍ឯកអគ្គរដ្ឋទូតសហរដ្ឋអាមេរិកប្រចាំនៅកម្ពុជាលោក លោកឆ្នៃចំណុចនេះអាចបង្ហាញនឹងការផ្ដោតតម្លៃពីសហគមន៍អន្តរជាតិចំពោះការតស៊ូនិងការលះបង់របស់លោកកឹមសុខាដែលជាការលើកទឹកចិត្តដល់មនសិការអ្នកតស៊ូនិងប្រជាពលរដ្ឋខ្មែរទោះបីជាគេមិនអាចវាយតម្លៃជាផ្លូវការអំពីទឹកចិត្តមហាជនខ្មែរចំពោះលោកកឹមសុខានាពេលបច្ចុប្បន្នក្នុងខណៈដែលគាត់កំពុងជាប់បម្រាមនយោបាយក្តីតែគេអាចមើលឃើញនៅតម្លៃនៃភាពជាគំរូរបស់គាត់ក្នុងការតស៊ូដោយអហិង្សា ដោយភាពអត់ធ្មត់និងក្រាញនៅនីលលើសមរភូមិនយោបាយក្នុងប្រទេសរហូតដល់ជាប់ពន្ធនាគារម្ដងហើយម្ដងទៀតការកសាងនូវភាពជាគំរូឬនិមិត្តរូបជាតិរបស់អ្នកនយោបាយឬមេដឹកនាំណាមួយគឺជារឿងដ៏លំបាកប៉ុន្តែវាជារឿងសំខាន់ណាស់សម្រាប់ជាតិសាសន៍នីមួយៗចាក់ស្ដែងព្រះបាទជ័យវរ្ម័នទី7គឺជានិមិត្តរូបនៃភាពខ្លាំងក្លារបស់ខ្មែរនាសម័យនោះហើយអតីតព្រះមហាក្សត្រខ្មែរគឺសម្ដេចនរោត្តមសីហនុក៏ជានិមិត្តរូបនៃឯកភាព របស់ប្រទេសកម្ពុជាដែលខ្មែរតែងតែចាត់ទុកព្រះអង្គថាជាបិតាឯករាជ្យជាតិ
ជាទូទៅសង្គមមួយដែលមានវីរៈជនឬអិសរជននាម្នាក់ជានិមិត្តរូបរបស់ជាតិគឺមានអត្ថប្រយោជន៍ពិសេសណាស់សម្រាប់សង្គមនោះព្រោះវីរៈជនឬអិសរជននោះអាចមានឥទ្ធិពលនិងលទ្ធភាពក្នុងការសម្របសម្រួលជាមួយបណ្ដាភាគីពាក់ព័ន្ធនានាដើម្បីដោះស្រាយបញ្ហាជាតិធំៗដូចជាវិបត្តិនយោបាយជាដើម ដូច្នេះការចូលរួមផ្ដល់សេចក្តីសង្ឃឹមដល់ពលរដ្ឋខ្មែរគឺជារឿងសំខាន់ណាស់សម្រាប់ដំណើរការតស៊ូដើម្បីការផ្លាស់ប្ដូររបបផ្ដាច់ការនៅកម្ពុជារីឯការចូលរួមលើកតម្លៃដល់ការលះបង់របស់អ្នកតស៊ូណាម្នាក់នោះគឺកាន់តែមានប្រយោជន៍ខ្លាំងក្លាថែមទៀតព្រោះវាជាការបង្កើតនូវភាពជាគំរូសម្រាប់ពលរដ្ឋផងនិងអាចជានិមិត្តរូបសម្រាប់ជាតិផងខ្ញុំតាំងសារ៉ាដាដឹកខេមបូឌៀដេលីវ៉ាស៊ីនតោន